ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះពុកម៉ែបងប្អូនប្រិមត្តដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះដែរខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយចាសដើម្បីធ្វើការចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាសេវែនមិនលាក់បាំងនិយាយការពិតគ្រប់ចាំងពីទំនាក់ទំនងស្នេហារវាងខ្លួននិងមិត្តស្រីចាសចឹងមកនិយាយទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយ Subscribe លើ Channel នាងខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាសចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាចាសបាទនិយាយពីតារាចម្រៀងតូលរបស់ប្រទេសកូរ៉េគឺលោក Seven ចាសជឿជាក់ថាមានមនុស្សមួយចំនួនតូចប៉ុណ្ណោះដែលមិនស្គាល់លោកចាសថ្មីៗនេះ Seven ត្រូវបានក្លាយជាតារាកិត្តិយសមួយរូបចូលរួមក្នុងកម្មវិធីវីដេអូ Star ដែលមានការចូលរួមពីតារាជាច្រើនរូបទៀតដូចជា Kim Van Sun, Park Ki Young ចាសក្រុម Block B ជាដើមចាសទៀតសោតនៅក្នុងកម្មវិធីនោះផ្ទាល់ Seven បានរៀបរាប់ពីទំនាក់ទំនងស្នេហារបស់ខ្លួនជាមួយនឹងមិត្តស្រីដែលជាតារាសម្ដែងគឺកញ្ញា Lee Da Hee ជាលើកដំបូងខ្ទេចចាសលោកបាននិយាយថាទំនាក់ទំនងស្នេហារបស់ពួកយើងទាំងពីរនៅពេលដែលរឹងមាំល្អណាស់ចាសសំដៅពេលនេះរឹងមាំល្អណាស់ពួកយើងបានណាត់គ្នាញ៉ាំបាយដោយគ្មានលាក់បាំងឬខ្លាចចាសអ្នកណាឃើញនោះទេខ្ញុំបានសម្រេចចិត្តថានឹងបណ្ដោយឲ្យគ្រប់ចាំងទៅតាមដំណើរខ្ញុំចូលចិត្តនាំនាងទៅញ៉ាំអាហារដែលឆ្ងាញ់នៅកន្លែងណាដែលមានបរិយាកាសល្អល្អការបើកបង្ហាញទំនាក់ទំនងជាសាធារណៈខ្ញុំគិតថាវាមានប្រយោជន៍ខ្លាំងណាស់វាងាយនៅពេលដែលពួកយើងចង់ទៅទីកន្លែងផ្សេងផ្សេងចំណុចលំបាកគឺពួកយើងទាំងពីរមិនសូវមានពេលទំនេរមិនសូវបានជួបគ្នាអ្វីដែលពួកយើងអាចធ្វើបាននោះគឺការនិយាយទូរស័ព្ទទៅគ្នាចាសសួរពីនេះពីនោះសួរពីរឿងការងារអីផ្សេងផ្សេងពួកយើងតែងតែផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកខ្ញុំគិតថាទាំងអស់នេះហើយជាអ្វីដែលជំរុញឲ្យទំនាក់ទំនងកាន់តែរឹងមាំអាចឆ្លងកាត់ឧបសគ្គរួមគ្នាជាច្រើនបានចាចានេះរូបភាពរបស់គាត់ចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរ